ជាកសោមលំអនកាយគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមលេងឆ្នោតវៀតណាមទាំងអស់គ្នាវិលប្រឡប់មកជួបគ្នាសារជាថ្មីនៅក្នុងតម្រុយឆ្នោតយួនពហុនឹង A ថ្ងៃទី11ខែចាសំទោសថ្ងៃទី1ខែ11ឆ្នាំ2020ប៉ុន្តែមុននឹងចូលដល់តម្រុយឆ្នោតថ្ងៃទី1ខែ11ចាជាខែថ្មីពុកម៉ែបងប្អូនយើងក៏លើកមកមើលតម្រុយឆ្នោតថ្ងៃទី31ទាំងអស់គ្នា អ៊ីចឹងសម្រាប់ថ្ងៃហ្នឹងម៉ោង4:30នាទីពហុគឺចាញ់សេរ៉ូ7ចាចំណែក FPA គឺចាញ់8គត់អញ្ចឹងថ្ងៃហ្នឹងគឺយើងអត់មានចូលទេពុកម៉ែបងប្អូនទាំងពីរពោះតែម្ដងចាហើយអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលដល់តម្រុយឆ្នាំថ្មីរបស់យើងគឺថ្ងៃទី1ខែ11ឆ្នាំ2020ចាគឺខែវិច្ឆិកាអញ្ចឹងយើងចូលខែថ្មីហើយពុកម៉ែបងប្អូនចាហើយចំពោះពុកម៉ែបងប្អូនឯងមិនទាន់បានចុច Subscribe Channel របស់នាងខ្ញុំ ក៏សូមចាត់ជាម្នាក់មួយផងរួចដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីនឹងមុនគេបងអស់អញ្ចឹងសម្រាប់លេខតូចឬក៏យើងហាថា២លេខហ្នឹងគឺមានលេខ45ចា89 30គត់74ចាដល់28សម្រាប់លេខអូសណាបបាយបងប្អូនធ្វើការអូសនៅក្នុងខ្សែចាខ្ទង់7និងខ្ទង់20ចា សម្រាប់លេខធំឬកយើងហៅថា3លេខហ្នឹងគឺមានលេខ474ចា474ចាំ700 23ចានឹង189ចាអញ្ចឹងនេះគឺជាតម្រុយឆ្នោតប៉ុស្តិ៍ហោនឹង A ថ្ងៃទី1ខែ11ឆ្នាំ2020ពុករបស់បងប្អូនគឺអាចទៅផ្សងសំណាងបានចាជូនពរសំណាងល្អទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា